ក្រសួងសុខាភិបាលបានរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន268នាក់ជាសះស្បើយចំនួន359នាក់ស្លាប់ចំនួន25នាក់ក្រសួងសុខាភិបាលនៅថ្ងៃទី14ខែតុលាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន268នាក់អ្នកជាសះស្បើយចំនួន359នាក់ជាសះស្បើយ នឹងស្លាប់ថ្មីចំនួន25នាក់កត់ត្រឹមថ្ងៃទី13ខែតុលាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន115,875នាក់អ្នកជាសះស្បើយសរុបចំនួន19,655នាក់ស្លាប់សរុបចំនួន2,584នាក់